បានកុំ
ងបើបងគ្មានលុយមួយរៀលទេសំពីឬញ៉ាំអីនេះមេគុំច្រឡំបងភេណាស្នេហ៍យ៉ាងអត់លុយសុំផ្លាច់បានអត់ Yeah សុំផ្លាច់បានអត់អត់លុយឃើញអូនភ្លៀងបែដងលោតក្រោបផ្លោតអារម្មណ៍នៅមកស្ងៀមចង់បានអូននៅក្បែរចង់មើលថែរំលៀមតូនកឹកយ៉ាងណាទៅចាំហោះហូរអៀនបើសិនអូនជាប្រពន្ធនៅមើលថែចរណៃក៏ប៉ុន្តែចង់ប្រាប់ពេលនេះមកក្រណាថ្លៃតែបំណឹកថ្នាក់ណោបីបងពីស្អីមានស្មួនកំភៃជុំទៅណាអូខេអេតើអូនមកពីណាមកដេកក៏ស្អាតម្លេះជីវ៉ាដឹកអោរ៉ាបងពេលនឹងយើងទាំងលេងដើរវាឈរថ្មងឯងបងបាខំសំលឹងមុខអូនមូលដូចព្រះច័ន្ទអូនដៃបញ្ញាឲ្យហើយទៅបើញ៉ែបានកំខឹងបើបងគ្មានលុយមួយរៀលទេសំភីឬញ៉ាំអីនេះមេគុំច្រឡំបងភេណាស្នេហ៍យ៉ាងអត់លុយសុំផ្លាច់បានអត់ Yeah សុំផ្លាច់បានអត់អត់លុយតោះសំដីតែក៏រឹកយ៉ាងនេះយល់លុយចាំហើយសុភនីបងក្រតែមើលមិនឃើញឡើយតិចយំស្នេហ៍ក្រោយមិនបានបងធ្វើម្ដេចបងគឺជារះបើតើមនឹងរះមិនបាត់នៅក្បែរបងអាណាក៏នឹងប្រោះបីតែកុំបបួលបងទៅញ៉ាំអីមានតែចិត្តជូនត្រីគ្មានលុយពេទេតែតោះ
មកឆ្ងល់វិញបងដូចទៅ20មុំមិនសំខាទេស្រីកុំផិតទីស្រីបងមិនចាក់រឹកយោទៅណាចាក់ចាំងស្រឡាញ់ក៏តែគុំក្រាញ់ប្រពន្ធចេញលំទួយេជុំមុខតែធ្វើស្រួលលើកតែជ្រាបស្រួលប្រពន្ធជាកូនខ្មែរI'm not afraid to die.
ឆ្នាំនេះឆ្នាំថ្មីនាំខ្ញុំប្រុសស្រីនាំគ្នារំលេងយាយតាពូមីងចាស់ចាស់គ្នាគ្នារំលេងដូចគ្នាសួយអីតែបងមានប្រពន្ធទុន35ម៉ែពុំងាទុកប្តីនឹងកំមហើយឲ្យលៀបលេងងាយងាយនៅផ្ទះចាក់លេខម៉ែវាចាក់លេខជូចុងចាក់លេខសំរំចាក់លេខសំរំចាក់លេខជូចុងចាក់លេខសំផឹកចាក់លេខម៉ែវាសំរំតែមកបងសំបងម៉ាក់អូមួយឆ្នាំមានម្ដងកុំឲ្យរំលងបងតបីនៃខ្មែរឲ្យទៅរំបងសុបលៀបលេបើមិនឲ្យទៅរំឆ្នាំនេះមានស្រីផឹកពីរងៃមានប្រពន្ធពីរបីប្តីខឹងអូនណាស់ទៀតឲ្យវ៉ាន់ឲ្យមកទុយអូកាញ់ចាប់ទីលេងចូលផ្ទះឲ្យដឹងតែម្ដងអស់បងអស់អូនអស់ភាពតែមកអានិននោះល្អខ្ចីប្រពន្ធរៀនជាមតោដល់ខ្លួនមកចាំនេះចាំថ្មីក៏លោកខ្ញុំប្រុសស្រីនាំគ្នារំលេងយាយតាពូមីងចាស់ចាស់គ្នាគ្នារំលេងដូចគ្នាសួយអីតែបងមានប្រពន្ធកូន35ម៉ែពុំងាទុកប្តីនឹងកំមហើយឲ្យលៀបលេងងាយងាយនៅផ្ទះតេតេតេចាក់លេខម៉ែវាចាក់លេខជូចុងចាក់លេខសំរំចាក់លេខសំរំចាក់លេខជូចុងចាក់លេខសំផឹកចាក់លេខម៉ែវាសំរំតែមកបបសំបងម៉ាក់អូមួយឆ្នាំមានម្ដងកុំឲ្យរំលងបងតបីនៃខ្មែរចាំថ្មីក៏លោកខ្ញុំប្រុសស្រីនាំគ្នារំលេងយាយតាពូមីងចាស់ចាស់គ្នាគ្នារំលេងដូចគ្នាសួយអីតែបងមានប្រពន្ធកូន35ម៉ែពុំងាទុកប្តីនឹងកំមហើយឲ្យលៀបលេងងាយងាយនៅផ្ទះចាក់លេខម៉ែវាចាក់លេខជូចុងចាក់លេខសំរំចាក់លេខសំរំចាក់លេខជូចុងចាក់លេខសំផឹកចាក់លេខម៉ែវាសំរំតែមកបងសំបងម៉ាក់អូមួយឆ្នាំមានម្ដងកុំឲ្យរំលងបងតបីនៃខ្មែរមិនឲ្យទៅរំបងជប់លៀបលេបើមិនឲ្យទៅរំឆ្នាំនេះមានស្រីផឹកស៊ីរងៃមានប្រពន្ធពីរបីប្តីខឹងអូនណាស់ទៀតឲ្យបានឲ្យមកទូលីអូកាញ់ចាប់ស្អីលេងចូលផ្ទះឲ្យដឹងតែម្ដងអស់បង